ការទទួលស្វាគមន៍នៅមីស៊ូវើយើងផងដែរបាទអញ្ចឹងមានអ្វីទេមានតែទឹកចិត្តនិងសំឡេងបាទហើយជុំទៅដល់បងប្អូនជាទីស្ងប់ស្ងាត់ហើយចូលរួមសប្បាយទាំងអស់គ្នាជាមួយនឹងឆៃនីញូយើងខ្ញុំយើងទាំងអស់គ្នាដែរបាទសូមរីករាយសម្រាប់មួយខ្ញុំបាទទទួលទៅបាទសូមជម្រាប Thank you.